ចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់នេះគឺជាពុទ្ធរូបព្រះអង្គធំដែលកសាងចិត្តហើយញាតិញោមណាក៏ហើយនៅក្នុងថ្ងៃនេះគឺជាថ្ងៃនៃឆ្លងចូលឆ្នាំផងដែរចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ដែលមានគេយុត្តឡាចង់ចូលរួមការកសាងនៅព្រះនិតពុទ្ធរូបនិងពុទ្ធរូបព្រះអង្គធំនៅវត្តអូតអលខេតប៉ៃលិនបងថ្ងៃឆ្លងចូលឆ្នាំឆ្លងឆ្នាំថោះចូលឆ្នាំរោងពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី16ខែមេសាឆ្នាំ2024បងចឹងញាតិញោមពុទ្ធបរិស័ទបានឃើញពុទ្ធរូបហើយញាតិញោមណាចឹងបើចង់ចូលរួមយ៉ាងណាយ៉ាងណាសូមអញ្ជើញទៅអ្នកតំណងតាមយកអាត្មាភាពសូមគ្រូចាត់ការវត្តអូរ៉ាល់ខេតប៉ៃលិនបលេខទូរស័ព្ទ0989 821 721 821 821 095 821 085 821 821 បងនេះពុទ្ធរូបស្អាតណាស់ញាតិញោមណាសូមជាតិអាណាសូមមានភ្នែកភ្លឺល្អបង